ពីរង្វាន់ពាក់កណ្ដាលអាជីព K W Cambodia League លើកទី9ឆ្នាំ2020កាន់តែខិតចិត្តរកឃើញក្រុមជើងឯកហើយស្របពេលមានប َيْ កភិបពីក្រុមបារះសារឱកាសប្រជែងពីដល់សប្ដាចុងក្រោយរួមមានក្រុម TN កណ្ដាលនិងក្រុម ISI ដង្កោសែនជ័យដែលកំពុងតានកាន់33ពិន្ទុក្នុងដៃស្មើគ្នា នៅក្នុងការប្រកួតសัปដាហ៍ទី12ក្រុម TN កណ្ដាលបានយកឈ្នះទៅលើក្រុម Pituf FC ដោយលទ្ធផល3ទៅ0ស្របពេលដែលក្រុម ISI ដង្កោសែនជ័យបានយកឈ្នះទៅលើក្រុមមហាហងអอล ستار ដោយលទ្ធផល4ទៅ2ចែកជំន្នះនេះបានធ្វើឲ្យក្រុមទាំងពីរត្រូវចាំអត់ការប្រកួតសัปដាហ៍ទី13ដែលជាការប្រកួតកាត់សេចក្តីរវាងក្រុមទាំងឯង ចម្ពោះប្រកួតចុងក្រោយរបស់ក្រុមទាំងពីរក្រុម TN កណ្ដាលត្រូវជួបជាមួយនឹងក្រុម Bayon Wanderers ខណៈដែលក្រុម ISI ត្រូវជួបជាមួយនឹងក្រុមរៀលភ្នំពេញនាថ្ងៃទី6ខែកញ្ញាករណីក្រុមទាំងពីរបន្តមានបន្ទុកស្មើគ្នាកណៈកម្មការនឹងសម្រេចដោយប្រើប្រព័ន្ធ head to head គ្រាដែលប្រវត្តិធ្លាប់ជួបគ្នាក្រុម TN កណ្ដាលបានយកឈ្នះ ISI 2ទៅនឹង1 ដាឡៃក្រុមរៀលភ្នំពេញនិងក្រុមខ្មែរយូណៃធីតអេសតែបានពង្រឹងកៅអី top 5បន្ទាប់ពីបាន៣ពិន្ទុរៀងខ្លួននៅក្នុងសប្ដាហ៍ទី12ក្នុងនោះរៀលភ្នំពេញបានយកឈ្នះទៅលើក្រុមខ្មែរយូណៃធីតប៊ី6ទៅ2ស្របពេលដាល់ក្រុមខ្មែរយូណៃធីតអេបានយកឈ្នះទៅលើក្រុមយុវជនវត្តវ៉ារិនដោយលទ្ធផល3ទៅ0ដើម្បីទទួលបាន28ពិន្ទុស្មើគ្នា